ជំរាបសួរបងប្អូនជនរួមជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃប្រហោះ19ខែបឋមសាឆ្នាំមមែសពស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី23ខែមិថុនាគ្រិស្តសករាជ2015នៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបនៅថ្ងៃនេះដោយតទៅក្រុមយុវជនយកបញ្ហាប្រឈមជជែកជាមួយអនុប្រធានទីមួយនៃរដ្ឋសភា ក្រុមយុវជនដែលធ្វើការផ្តោតលើបញ្ហាសង្គមនីយប្រឹកថ្ងៃប្រហោះនេះនៅមន្ទីររដ្ឋសភាបានលើកយកបញ្ហាប្រឈមរបស់ប្រទេសជាតិដូចជាបញ្ហាព្រំដែនបញ្ហាអន្តោប្រវេសន៍បញ្ហាព្រៃឈើនិងបញ្ហាច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដល់ជំរងចម្រាស់មកជជែកពិភាក្សាជាមួយអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាក្នុងនាមលោកជាអនុប្រធានទីមួយនៃរដ្ឋសភា នៅក្នុងកិច្ចពិភាក្សានេះលោកកឹមសុខាអនុប្រធានទីមួយនៃរដ្ឋសភាបានលើកឡើងពីសារៈសំខាន់របស់យុវជនក្នុងការរួមចំណែកក្នុងការអភិវឌ្ឍសង្គមលោកកឹមសុខាបានបន្ថែមថាយុវជនក៏ជាធាតុមួយដ៏សំខាន់ផងដែរសម្រាប់ការរៀបចំប្រទេសជាតិឲ្យបានត្រឹមត្រូវឆ្លៀតក្នុងឱកាសនោះផងដែរលោកកឹមសុខាក៏បានលើកទឹកចិត្តដល់យុវជនឲ្យបន្តសកម្មភាពចុះត្រួតពិនិត្យបញ្ហាព្រំដែន បញ្ហាអន្តរប្រវេសន៍និងបញ្ហាប្រៃឈើផងដែរតោះសើដោយអស់ពីពួកពិភពកាលះបងភាពអង្អាចក្លាហានឧត្តមបេតរបស់មួយរបស់ជាយុវជនដែលជាខ្មែរយើងហៅថាកំពែងស្លងវិស័យនោះវាសំខាន់ខ្លាំងណាស់ហើយខ្ញុំគ្រាន់តែចង់ជម្រាបថាសារៈសំខាន់នៃភាព ក្នុងដំណើរការកសាងអភិវឌ្ឍប្រទេសជាតិក៏ដោយក៏ដូចជាដំណើរការលទ្ធិប្រជាធិបតេយ្យក្នុងសង្គមប្រជាធិបតេយ្យគឺយុវជនជាធាតុមួយដែលគេហៅឯលិមិនមួយគឺជាធាតុមួយដែលកម្លាំងធំជាងគេបើសិនយុវជនអត់រុញទេស្អីរឿងនឹងវាអត់ទៅរួចទេក្នុងសង្គមណាក៏ដោយយុវជន ជាកម្លាំងមួយដែលស្រួលស្រាវនៃខ្លាំងអញ្ចឹងចលនារបស់យុវជនជាចលនាដែលអាចតម្រង់ទិសអាចបំវិលទិសនៃការដឹកនាំសង្គមដឹកនាំប្រទេសបានជាទូទៅអញ្ចឹងយុវជនមានសារៈសំខាន់សម្រាប់ខ្ញុំយុវជនមានសារៈសំខាន់ដែល มันอาจเนี่ยน่าก็ได้อันอาจผมเคยมาเตียงเนี่ยการทำได้เตียงเนี่ยกระชังเตียงเนี่ยน่าก็ได้เตียงสังคมอันประชีพก็ได้ผ่านไอ้เลยจุดจุดมาเตียงน้อยการจะโชว์ร่วมขนมการวิจารณ์สังคมมวยอ่อนอ๋อแต่ดูมวยมวยบานเธอก็ลองมาดิคือจะการมวยตรงตรงตัวไปเหมือนตอนมาไปยอดตัวรุ่นนี้กันตัวไปยืนขาดมองแหลกมอง ទៅឈរមុខផ្លាស់កណ្ដោប៉ុន្តែគឺនឹងត្រឹមត្រូវហើយខ្ញុំសូមលើកទឹកចិត្តដើម្បីបន្តធ្វើតទៅទៀតក្នុងក្របខណ្ឌបម្រើប្រយោជន៍ជាតិប្រយោជន៍ជាតិរដ្ឋបម្រើប្រយោជន៍សង្គមសេចក្តីជូនដំណឹងស្ដីពីទូរទស្សន៍ព្រះអាទិត្យសូមអញ្ជើញបងប្អូនជនរួមជាតិចូលរួមក្នុងពិធីចាប់ផ្ដើមប្រមូលវិភាគទានដើម្បីត្រួតត្រងទូរទស្សន៍ព្រះអាទិត្យ ដែលនឹងរៀបចំធ្វើឡើងនៅថ្ងៃសៅរ៍ទី23ខែមិថុនាខាងមុខនេះចាប់ពីម៉ោង8ព្រឹកនៅទីស្នាក់ការគណៈបក្សសង្គ្រោះជាតិក្រោមអធិបតីភាពលោកប្រធានសំរងស៊ីនិងលោកអនុប្រធានកឹមសុខាទូរទស្សន៍ព្រះអាទិត្យដែលនឹងចាប់ផ្ដើមដំណើរការមុនដំណាច់ឆ្នាំ2015នេះគឺជាទូរទស្សន៍របស់ប្រជារាស្ត្រខ្មែរទាំងមូលដែលមានទូនាទីការពារផលប្រយោជន៍ប្រជារាស្ត្រហើយឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ប្រជារាស្ត្រ ប្រជារាស្ត្រចង់ទទួលបាននូវព័ត៌មានពិតដែលឆ្លុះបញ្ចាំងស្ថានភាពពិតប្រាកដនៅប្រទេសកម្ពុជានិងទឹកចិត្តពិតប្រាកដរបស់ប្រជារាស្ត្រខ្មែរប្រជារាស្ត្រជាពិសេសយុវជនចង់ទទួលបាននូវចំណេះដឹងដែលមានប្រយោជន៍សម្រាប់ខ្លួនឯងនិងសម្រាប់សង្គមដូច្នេះទូរទស្សន៍ព្រះអាទិត្យនឹងលើកដំកើងកម្មវិធីអប់រំគ្រប់វិស័យតាមច្រើនរូបភាពដើម្បីបង្កើនចំណេះដឹងនិងប្រាជ្ញាជាមូលដ្ឋានសម្រាប់វិភាគបញ្ហាសង្គមនិងជួយជំរុ
ផ្សព្វផ្សាយដោយមិនគិតថ្លៃ
ជូនចំពោះប្រជាពលរដ្ឋអង្គការនិងសមាគមគ្រប់មជ្ឈដ្ឋានដែលរួមចំណែកក្នុងការការពារផលប្រយោជន៍ជាតិនិងផលប្រយោជន៍សង្គមប្រកបដោយគុណភាពនិងប្រសិទ្ធភាពខ្ពស់ទូរទស្សន៍ព្រះអាទិត្យ បដិសេធដាច់ខាតចំពោះកម្មវិធីនិងការឃោសនាពាណិជ្ជកម្មណាដែលមិនចម្រើនដល់សង្គមហើយផ្ទុយទៅវិញដែលអាចផ្ដល់គ្រោះថ្នាក់ដល់សុខភាពនិងភាពថ្លៃថ្នូររបស់ប្រជាពលរដ្ឋទូរទស្សន៍ព្រះអាទិត្យជាកម្មសិទ្ធិរបស់ប្រជារាស្ត្រខ្មែរទាំងមូលមិនមែនជាកម្មសិទ្ធិរបស់អង្គការណាក្រុមណាឬបណ្ណាទេដើម្បីដំណើរការទៅបានទូរទស្សន៍ដែលមានលក្ខណៈឯករាជ្យបែបនេះត្រូវការការគ្រប់គ្រងពីប្រជារាស្ត្រទាំងមូល សូមបងប្អូនជំរួមជាតិជួយផ្ដល់ជីវភាកទៀនទោះជាច្រើនក្តីតិចក្តីតាមលទ្ធភាពនិងតាមសទ្ធារបស់បងប្អូនម្នាក់ៗដើម្បីទ្រទ្រង់ទូរទស្សន៍ព្រះអាទិត្យរបស់យើងទាំងអស់គ្នាចំនួនទឹកប្រាក់ដែលផ្ដល់ដល់ប្រជាពលរដ្ឋម្នាក់ៗមិនសំខាន់ទេអ្វីដែលសំខាន់គឺទឹកចិត្តរបស់អ្នកដែលផ្ដល់វិភាកទាននេះទោះបីជីវភាកទៀនតែ100រៀលលុយខ្មែរក៏មានតម្លៃលើសលប់ក្នុងការរៀបចំគម្រោងនេះ ទូរទស្សន៍ព្រះអាទិត្យនិងដំណើរការទៅបានកាន់តែឆាប់ពេលណាដែលមានប្រជាពលរដ្ឋយ៉ាងច្រើនក៏កតទូទាំងប្រទេសផ្ដល់ជីវភាកទានម្នាក់បន្តិចម្នាក់បន្តិចដើម្បីទ្រទ្រង់ទូរទស្សន៍ព្រះអាទិត្យរបស់យើងទាំងអស់គ្នានៅថ្ងៃសៅរ៍ទី សង្គមស៊ីវិលថាការមិនអោយមន្ត្រីរាជការផ្ដល់ព័ត៌មានពីអំពើពុករលួយជាការរំលោភអំណាចសភាងាកមកកាន់គេហទំព័រអសិសរ័យវិញបានចុះផ្សាយឲ្យដឹងថាអ្នកដំណើររៀបប្រឆាំងនិងមន្ត្រីរដ្ឋាភិបាលកំពុងឆ្លងឆ្លងគ្នាចំពោះការចេញសេចក្តីណែនាំរបស់គណៈរដ្ឋមន្ត្រីទៅដល់មន្ត្រីរាជការថាមិនអាចសម្រេចទេឆ្លើយបំភ្លឺនៅសភាឬជាមួយអ្នកដំណើររាស្ត្រដោយពុំមានការអនុញ្ញាតពីរដ្ឋមន្ត្រីឬពីប្រធានស្ថាប័នរដ្ឋ
miễn bẹp bọn thân nâng ông bơ bốc rồi lùi, chỉ tù nơi tí rồi bỏ ông cập hiếp bọc trang ông bơ bốc rồi lùi. Cả đời này, đồng nàng riêng cân nạp bạc xong cửa chết, thà thua ai bạc bọt đó tù nơi tí sạp phía, trong này mình trời đọt thà bị bà thá, cả lực là nó chỉ cả nhu nhúng, nâng mình dồn cho bạp. Tù chỉ dàng nè, cửa ông cá mẹ mẹ đọt thà bị bà mơ khởi thá, cá hàm bàm nó bật chỉ bạc bọt đó tù nơi tí nè đồng nàng riêng. មន្ត្រីអង្គការមិនមែនរដ្ឋាភិបាលចាត់ទុកការព្យាយាមណែនាំមន្ត្រីរាជការឬហាមប្រាមមិនអោយឆ្លើយបំភ្លឺនិងផ្ដល់ព័ត៌មានដល់អ្នកដំណាងរាស្ត្រថាអាចជាការរំលោភអំណាចរវាងអង្គនីតិប្រតិបត្តិទៅលើនីតិបញ្ញត្តិមិនឆ្លោកបញ្ចាំងពីសង្គមប្រជាធិបតេយ្យនយោបាយប្រតិបត្តិអង្គការ លោកថាតុនទីសាក់សួរនឹងប្រមោះព័ត៌មានគឺជាតុនទីចាំបាច់របស់សមាជិកសភាគ្រប់រូបជាពិសេសនៅក្នុងប្រទេសសភានិយមដោយកម្ពុជាការលើកឡើងនេះគឺបន្ទាប់ពីមន្ត្រីរដ្ឋាភិបាលបានប្រតិកម្មទៅនឹងអ្នកដំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិចំនួន2រូបគឺលោកសុនឆៃនិងលោកហូវ៉ាន់ដែលបានបញ្ចេញទស្សនៈតាមកាសែតភ្នំពេញប៉ុស្តិ៍ចំពោះសេចក្តីណែនាំមួយរបស់រដ្ឋាភិបាលពាក់ព័ន្ធទៅនឹងការសាក់សួរនិងឆ្លើយបំភ្លឺ
ចំណែកអ្នកតំណាងរាស្ត្រនឹងជាប្រធានគណៈកម្មការលោកហូវាន់ថាជាការរដ្ឋបတ်សិទ្ធិអ្នកតំណាងរាស្ត្រក្នុងការស្នើសុំព័ត៌មាននានាពីរដ្ឋាភិបាលនាយកប្រតិបត្តិអង្គការកុំហ្វ្រេសលោកកុលបញ្ញាមានប្រសាសន៍ទៀតថា កិច្ចការប្រឆាំងអំពើពុករលួយត្រូវមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធលោកថានៅក្នុងប្រទេសជាច្រើនអ្នកតំណាងរាស្ត្រមានសិទ្ធិស្នើសុំការបំភ្លឺពីគ្រប់ផ្នែកដើម្បីប្រមូលព័ត៌មានគេហទំព័រអសិសរេដដានីបានលើកឡើងឲ្យដឹងទៀតថាក្នុងករណីនេះអ្នកតំណាងរាស្ត្រលោកសុនឆៃមានប្រសាសន៍ដោយមិនបានផ្លាស់ប្តូរជំហរថាអ្នកតំណាងរាស្ត្រនឹងរិះរោមមធ្យោបាយធ្វើយ៉ាងណាឲ្យមន្ត្រីរដ្ឋាភិបាលគោរពទូនាទីរបស់អ្នក
mơ thá. Ta miên dân là ca ấy mối đảm bầy ai mần trầy nơi khăn rõ thạp bị ba nâng đầm nàng riêng thà thơ dàng mêch ai bu quát cô rộp tù nè tì nẹ đầm nàng riêng nâng thà miên vị thiên là ca ấy đã ai đã tốt toàn quát nơi bê quát mần cô rộp tam côl cá đại miên chanh khăn rõ thông mần ổn.
Trong này, lục hầu văn bình trẻ thá, lô nâng tại bằng tốt sẽ cả một hiệp khăn ông niếm nẹ đầm nàng rỉ. Lục rung bằng thá, nâng miền chụp bạp đại thị ní ở rốt thạp hị bá, trời bắt đó bỏ ra miền play ca nìa ní, nơi bế miền ca sẵn sổng. Cảm ơn ông ca mà mẹ rốt thạp hị bán mơ khuyên đại thá, sẽ đại nà nôm rộ bỏ cả nạ rộng mạng trấy, hạ miền chê tà nà nà dô bái đọc bấy bắt băng rừng ra bẹp bọn thân nâng ông bơ bụ rồi lùi, chỉ chiên cả anu vọt tam chụp bắp đôi ไปกระจนอาเกะรอตัวทำไมระบบสหรัฐอเมริกประจำกัมพูชาบัญชีท้ากาบอชนาชิกเกะอาติเพียบระบบโลกโลกในนี้จะตีเมตรัยบางยุ่งตามเกะฮัตุมปัวแคมเบอร์เรียเดลีบันชอบไซไอเดงตามระยะไปกระจนอาเกะรอตัวทำไมระบบสหรัฐอเมริกประจำกัมพูชาบันทรายเตกันคณะกรรมธิการตุ่มเนตตุ่มนองกิจกับบริเตเนปเรสเพียสหรัฐอเมริกในสัปดาห์นี้ท้ากาบอชนาดอยุติทว่าเกิดชิกเกะอาติเพียบระบบโลก ขณะแนนอนปีรัฐบาลกัมพูชาในเยท้าโลกสังคมท้าไอแอเกะรอตตุทไมรูปนี้หนึ่งช่วยสตาร์ตุ่มเนตตุ่มน้องการตุ้ดมันละอ้อระเบียงประเทศแตงปีหลังเวงได้กู้บัญชีท้ารัฐบาลกัมพูชาทลอบบานบังฮันกาปัญญาจัดเทวกรมนายตำรงดำเนินการบอชนาทโลวิลเลียมไฮไปกระจนไอแอเกะรอตตุทไมบานปรับคณะกรรมธิการนี้การปิดงานองเกียท้า การปฏิบัติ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 
William Todd ដែលស្ថិតក្នុងចំណោមក្រុមអ្នកការទូតបរទេសនៅកម្ពុជាដែលនិយាយមិនសំចៃមាត់ ចំពោះបញ្ហាលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សចំពោះការលើកឡើងថាសេចក្តីព្រៀងច្បាប់ស្តីពីអង្គការមិនមែនរដ្ឋាភិបាលគ្មានលក្ខណៈចាំបាច់ក្រសួងការបរទេសបានលើកឡើងក្នុងសេចក្តីថ្លែងការណ៍មួយកាលពីខែឧសភាថាពាក្យសម្ដីដែលឯកអគ្គរដ្ឋទូតបរទេសរូបនេះនិយាយមកកាន់កម្ពុជាគឺប្រហើនណាស់ទោះបីជាគាត់តំណាងឲ្យប្រទេសធំមួយក៏ដោយ បន្តែនៅក្នុងសេចក្តីថ្លែងការណ៍របស់លោកទៅកាន់ព្រឹទ្ធសភាលោក William Hay បានមានប្រសាសន៍ថាច្បាប់គ្រប់គ្រងអង្គការមិនមែនរដ្ឋាភិបាលនិងសមាគមនៅតែជាក្តីបារម្ភបន្ទាន់ប្រសិនបើលោកចំនួនតំណែងលោក William Hay លោកបានមានប្រសាសន៍យ៉ាងដូចនេះថាបណ្ដាអង្គការមិនមែនរដ្ឋាភិបាលនៅកម្ពុជាកំពុងប្រឈមនឹងភាពមិនប្រាកដប្រជាយ៉ាងខ្លាំងដោយសារសេចក្តីព្រៀងច្បាប់មួយស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលនឹងត្រូវលើកយ
ក៏ខឿនថាតំណែងតំណងកម្ពុជានៅសហរដ្ឋអាមេរិកពឹងផ្អែកលើឯកអគ្គរដ្ឋទូតរូបនេះគឺខុសហើយលោកថ្លែងថាការមកដល់របស់ឯកអគ្គរដ្ឋទូតថ្មីរូបនេះនឹងគ្មានអ្វីប្រែប្រួលឡើយពីព្រោះរដ្ឋាភិបាលសហរដ្ឋអាមេរិកមានគោលនយោបាយរបស់ខ្លួនហើយឯកអគ្គរដ្ឋទូតរូបនេះនឹងអនុវត្តតាមអ្វីដែលរដ្ឋាភិបាលចង់បានមិនមែនមានតែលោក William Thorpe ដែលបានរិះគន់និងប្រាប់ពាក្យសម្ដីធ្ងន់ធ្ងរមកលើរដ្ឋាភិបាល ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកមុនមួយចំនួនប្រចាំកម្ពុជាក៏ធ្លាប់បានប្រើពាក្យសម្ដីធ្ងន់ធ្ងរមកលើរដ្ឋាភិបាលកម្ពុជាដែរតម្លើងពន្ធលើផលិតផលថ្នាំជក់ធ្វើឲ្យកើនឡើងចំនួនពន្ធរដ្ឋហើយជំងឺថយចុះក្រឡេកមកកាន់គេហទំព័រថ្មីៗបានចុះផ្សាយឲ្យដឹងថាក្តីកង្វល់ដ៏ធំរបស់ប្រទេសកម្ពុជា គឺប្រជាជនប្រមាណជា30នាក់បានបាត់បង់ជីវិតក្នុងមួយថ្ងៃមួយថ្ងៃដោយសារតែជំងឺដែលបណ្ដាលមកពីការជក់បារីចំនួននេះគឺច្រើនជាងចំនួនមនុស្សដែលបានស្លាប់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍គ្រុនចាញ់ជំងឺអេដស៍រួមបញ្ចូលគ្នាអ្នកជក់បារីនៅកម្ពុជាបានចំណាយប្រាក់ជាង100លានដុល្លារសហរដ្ឋអាមេរិកទៅលើការទិញបារីជក់
Dương đơn hai tháng, thân nằm chúa, rước bà rấy, cứ chếp lật tập hóa đại xâm lập nẹ bà bà dù cho nằm chiêng bẹ con đá, đòi bằng cầu ở mì chung ngư chi tràn mốc. Đôi chi chung ngư mà hà rít suốt, mà hà rít mốt, chung ngư bốc thơm ánh bẹ đông so sai chiếm, lạc nâng lạc. Tám tên này bà thóm rồi bỏ mình tìm bẹt mà tập hiệp khmai Sô Viết, đâm bấy chi ba chung ngư mà hà rít mùi kà rần ấy kê trái chung này lời chiếc mùi mượn ở là xa hà rốt ẩm rịnh. នេះជាឧបសគ្គដ៏ធំធេងក្នុងការកាត់បន្ថយភាពក្រីក្រនៅកម្ពុជាស្របតាមយុទ្ធសាស្ត្រចតកោនរបស់រាជរដ្ឋាភិបាលកម្ពុជាកម្ពុជាគឺជាប្រទេសមួយក្នុងតំបន់អាស៊ានដែលយកពន្ធថ្នាំជក់ទាបជាងគេគឺ20%រយនៃតម្លៃបារីលក់រាយចំពោះបារីផលិតក្នុងស្រុកនិង20%រយចំពោះបារីនាំចូលពីបរទេសខណៈដែលប្រទេសសិង្ហបុរី ហើយឡងចិត្តសុភិរយប្រុយណេហកសុភិរយលក្ខនឹងលក្ខថ្នាំជក់ឬបារីដែលមានតម្លៃទាបជំរុញឲ្យអ្នកញៀនបារីជក់កាន់តែច្រើនហើយឲ្យអ្នកដែលមិនចេះជក់បារីជាពិសេសស្ត្រីសាកល្បងជក់បារីគេហាត់ទំព័រថ្មីៗដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតថាម្យ៉ាងវិញទៀតកុមារឬយុវជនដែលមិនសូវមានថវិកាក៏មានលទ្ធភាពគ្រប់គ្រាន់ក្នុងការសាកល្បងទិញបារីជក់ដែលនឹងងាយធ្លាក់ក្នុងការញៀនបារីក្នុងវ័យកាន់តែក្មេង ធនាគារពិភពលោកបានផ្តល់អនុសាសន៍ថារដ្ឋាភិបាលគួរហូតពន្ធថ្នាំជក់យ៉ាងតិច60%ទៅ80%នៃតម្លៃលក់រាយរាល់ការដំឡើងពន្ធផលិតផលថ្នាំជក់10%នាំឲ្យអ្នកជក់បារីក្នុងប្រទេសអភិវឌ្ឍន៍ចំនួន4%និងអ្នកជក់បារីក្នុងប្រទេសកំពុងអភិវឌ្ឍន៍ចំនួន8%ឈប់ជក់បារីឧស្សាហកម្មថ្នាំជក់បានលើកមតិដើម្បីបំភាន់ថាការដំឡើងពន្ធបារីនឹងនាំឲ្យបាត់បង់ចំនួនពន្ធរដ្ឋ ហើយពុនបារីខ្ពស់នោះឲ្យមានការរត់ពុនបារីនេះមិនមែនជាការពិតនោះទេតាមការសិក្សាមួយដែលធ្វើដោយអគ្គនាយកដ្ឋានពុនដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបង្ហាញថាបើពុនអាករពិសេសត្រូវបានដំឡើងពី 10%ទៅ20%នោះរដ្ឋាភិបាលនឹងទទួលបានចំណូលបន្ថែម10%ពីអាករពិសេសនិងពីប្រភេទពុនផ្សេងទៀតមួយចំនួន តែបើពន្ធអាករពិសេសត្រូវបានដំឡើងពី10%ទៅ30%នោះចំណូលពន្ធនឹងកើនឡើងទ្វេដងបន្ថែមទៀតម្យ៉ាងវិញទៀតតាមការសិក្សាស្រាវជ្រាវបានបង្ហាញច្បាស់ថាប្រទេសដែលមានពន្ធថ្នាំជក់ខ្ពស់មានអត្រារត់ពន្ធថ្នាំជក់តិចជាងប្រទេសដែលហូតពន្ធថ្នាំជក់ទាបតាមរបាយការណ៍ធនាគារពិភពលោកដដែលបានបង្ហាញថា ការដំឡើងពន្ធដែលធ្វើឲ្យតម្លៃបារីកើនដល់10%នៅទូទាំងពិភពលោកនឹងនាំឲ្យអ្នកជក់បារី40លានអ្នកលះបង់ការជក់បារីនិងបង្ការការស្លាប់ដែលបណ្ដាលមកពីការជក់បារីយ៉ាងតិចបំផុត10លានអ្នកការដំឡើងពន្ធលើផលិតផលថ្នាំជក់ត្រូវបានចាត់ទុកថាជាវិធានការឈ្នះឈ្នះគឺជួយបង្កើនចំនួនពន្ធរត់ផងនិងជួយអ្នកជក់ឲ្យផ្ដាច់បារីផង ការដំឡើងពន្ធលើផលិតផលថ្នាំជក់នៅប្រទេសកម្ពុជាវាមិនត្រឹមតែមានគុណតម្លៃយ៉ាងខ្ពស់សម្រាប់ប្រជាជនខ្មែរនោះទេតែវាមានគុណតម្លៃសម្រាប់មនុស្សជាតិដែលបានចូលរួមចំណែកកាត់បន្ថយចំនួនមនុស្សដែលបានស្លាប់ចិត្ត6លានអ្នកក្នុងមួយឆ្នាំនៅទូទាំងពិភពលោកដែលបណ្ដាលមកពីការជក់បារីខណៈដែលកម្ពុជាយើងមានប្រជាជនប្រមាណជា10,000អ្នកបានស្លាប់ជារៀងរាល់ឆ្នាំ លោកអ្នកនាងជាទីមេត្រីព័ត៌មានជាតិដែលនាងខ្ញុំរស់សមរិយាបានថាអធិប្បាយនៅពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាបន្តទៅទៀតសូមតាមដានព័ត៌មានអន្តរជាតិអាស៊ីអាគ្នេយ៍ត្រូវរួមរួមគ្នាដើម្បីបញ្ឈប់ការគំរាមកំហែងភេរវកម្មលោកអ្នកនាងជាទីមេត្រីងាកមកឯព័ត៌មានអន្តរជាតិពីគេហទំព័រភ្នំពេញប៉ុស្តិ៍បានចុះផ្សាយឲ្យដឹងតាមរយៈមន្ត្រីអង្គការសហប្រជាជាតិម្នាក់បាននិយាយថា ប្រជាជាតិអាស៊ីអាគ្នេយ៍ត្រូវតែសហការគ្នាដើម្បីរៀបរៀងពលរដ្ឋខ្លួនកុំឲ្យចូលរួមនឹងក្រុមភេរវកម្មអន្តរជាតិបន្ទាប់ពីប្រមាណជាង1,000អ្នកនៃពលរដ្ឋពួកគេត្រូវបានគេជឿថាបានក្លាយជាយុទ្ធជនភេរវកម្មបរទេស FTF ក្នុងពេល9ខែកន្លងមកគេហទំព័រភ្នំពេញប៉ុស្តិ៍ដដែលនេះបានបញ្ជាក់ឲ្យដឹងតាមរយៈអ្នកតំណាងនៅក្នុងតំបន់នៃទីភ្នាក់ងារអង្គការសហប្រជាជាតិទទួលបន្ទុកថ្នាំញៀននិងឧក្រិដ្ឋកម្ម UNODC លោកเจอร์มี่ดอกลาสបាននិយាយពីថ្ងៃអង្គារថារបាយការណ៍អង្គការសហប្រជាជាតិចុងក្រោយដែលបានចេញពីខែកន្លងទៅបាននិយាយថាចំនួន FTF ជាពិសេសនៅស៊ីរីនិងអ៊ីរ៉ាក់បានកើនឡើងពីប្រមាណ1,000អ្នកពីមួយទសវត្សរ៍មុនទៅដល់ជាង 25,000អ្នក ថ្លែងនៅឯសន្និសីទ 3 ថ្ងៃស្ដីអំពីការឆ្លើយតបដោយប្រសិទ្ធភាពចំពោះស្ថានភាពយុទ្ធជនភេរវកម្មបរទេសនៅអាស៊ីអាគ្នេយ៍ ដែលបានចាប់ផ្ដើមពីថ្ងៃអង្គារនៅក្នុងក្រុងបាងកកលោកដុកឡាសបាននិយាយថា FTA
ប្រមាណជា 1000នាក់មកពីអាស៊ីអាគ្នេយ៍បានទៅប្រយុទ្ធជាមួយនឹងក្រុមរត់អ៊ីស្លាមពួកគេក៏ត្រូវបានជ្រើសរើសទៅក្នុងរណសិរ្សអាល់នូស្រានិងក្រុមអាកៃដាតូចៗជាច្រើននៅក្នុងប្រទេសសេរីនិងអ៊ីរ៉ាក់នៅក្នុងចំណោមទួលលេខនោះពួកគេប្រមាណជា 300នាក់ទៅ 500នាក់គឺមកពីប្រទេសឥណ្ឌូនេស៊ីពី 200នាក់ទៅ 300នាក់មកពីម៉ាឡេស៊ីហើយនៅសល់ប្រមាណមកពីប្រទេសជាច្រើនទៀតប្រទេសសិង្ហបុរីបាននិយាយថា ខ្លួនបានបញ្ជាក់ពីករណីចំនួនអ្នកចូលរួមមកពីហ្វីលីពីនគឺមិនច្បាស់ទេចំណែកឯថៃគឺពុំមានរបាយការណ៍ស្តីអំពីពលរដ្ឋខ្លួនចូលរួមក្នុងក្រុមនោះទេលោកដកឡាបានថ្លែងថាចំនួន FTF មកពីតំបន់នេះគឺជាទំនោរកើនឡើងFTF មកពីអឺរ៉ុបនិងអាស៊ីបានកើនឡើងដល់ 10 ដងក្នុងរយៈពេល 9 ខែកន្លងមក លោកបាននិយាយថាបន្ទាប់ពីប្រយុទ្ធនៅក្នុងប្រទេសដែលញោមញីដោយការបបោនោះបុគ្គលទាំងនេះអាចជ្រើសរើសការគម្រាមកំហែងសន្តិសុខដល់សំខាន់មួយដោយសារសមត្ថភាពយោធាកាន់តែទំនើបរបស់ពួកគេនិងការទទួលបានប្រភពការឡើងខាងហិរញ្ញវត្ថុនិងប្រតិបត្តិការលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចាន់ធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលប